មានក្របធ្លាក់មកកាលពីថ្ងៃទី13បានបំផ្លាញអគារនេះស្ទើរតែមូលដ្ឋានអញ្ចឹងចំណុចដែលចក្រភពអង់គ្លេសអាចជួយពួកយើងខ្ញុំទីមួយសូមឲ្យទាញថៃនិងកម្ពុជាមកដោះស្រាយបញ្ហាព្រំដែនដោយសន្តិវិធីប្រើប្រាស់បច្ចេកទេសយន្តការការទូតនិងយន្តការច្បាប់ដើម្បីដោះស្រាយបញ្ហាព្រំដែនមិនអាចប្រើច្បាប់ព្រៃយកកម្លាំងយោធារបស់ខ្លួនមកឈ្លានពាននៃប្រទេសមួយនៅប្រើកម្លាំងយោធាមកឈ្លានពានយកទឹកដីនៃប្រទេសមួយផ្សេងបានទេ He's very keen to get across that it shouldn't depend on the law of the jungle or on military force to resolve the border issue, but to be done through diplomatic, peaceful methods where the two sides come together. ទ្វេភាគី Yeah, bilateral talk. Bilateral discussions Yes. and technical discussions on some of the issues as well. Yes. ពីព្រោះប្រទេសពីរឈ្លោះគ្នាកម្ពុជាក៏ទាមទារត្រូវថៃឡាវក៏ទាមទារត្រូវអញ្ចឹងយើងត្រូវការអាជ្ញាកណ្ដាលមួយដែលច្បាស់លាស់មកធ្វើជាអ្នកសម្របសម្រួលជួយផ្ដល់យុត្តិធម៌ដល់ពួកយើងខ្ញុំសូមអង់គ្លេសជួយសាទូតអគ្គរដ្ឋទូតក៏ដូចជាចក្រភពអង់គ្លេសជួយគ្រប់គ្រងទៅដល់អង្គការដៃគូផ្សេងៗដើម្បីសម្អាតកាកសំណល់សល់ពីសង្គ្រាមនេះជារឿងសំខាន់ណាស់ So, yeah.